ែគួរចុងក្រោយគឺដល់ពេលប្រតិបត្តិនឹងឯងយើងអត់យល់ប្រហែលខ្ញុំឆ្ងល់អីដែរតែពលិមមកមិញខ្ញុំឆ្ងល់អាឆ្ងល់ឯងខ្លាចអត់បានអានអានឹងគ្នានេះមកលើពីដីចែជួយស្បែកកូនសតឹកហើយណាខ្ញុំពួតបានដល់ពេលខ្ញុំមកមែនទេខ្ញុំជួយជួយដល់ដែរពួតដល់ហើយទៅខ្ញុំមើលគេប៉ុន្តែប្រកាន់ជួយត្រូវលម្អអត់ដល់គេអត់ត្រង់ជួយអញ្ចឹងតែដល់